គ្រូឈ្មោះបូសាសជាម្ចាស់អាស្រមពោធិសត្វរដ្ឋវេទមហាយានគ្រូសូមអរគុណចំពោះការគាំទ្រនិងជួយ share វីដេអូនេះហើយគ្រូក៏សូមបញ្ជាក់ផងដែរថាវីដេអូចែករំលែកគាថាទាំងអស់នេះគ្រាន់តែជាធម្មទានដែលគ្រូផ្ដល់ឲ្យបងប្អូនខ្មែរបានស្គាល់ពីប្រភេទអបិយជំនឿរបស់ដូនតាខ្មែរខាងផ្នែកមន្តអាគមគាថាប៉ុណ្ណោះឯង យ៉ាងណាមិញចំពោះការសិក្សានៅមន្តគាថាទាំងអស់នេះក៏បីមានគ្រូបាអាចារ្យឲ្យបានត្រឹមត្រូវទើបជាការល្អប្រសើរ నిజమేనా నిజమేనా వెతికే ప్రాణమే ఎదురైనగా అలిసైనా కలిసేనా ఇకపై వీడని ముడిపడినగా. నిజమేనా ដើម្បីថែរក្សាមរតកដូនតាខ្មែរផ្នែកសិល្បសាស្ត្រវិទ្យាអាគមគាថាឲ្យបានយូរអង្វែងនិងគង់វង្សគ្រូសូមចែករំលែកដាក់គម្ពីរទាំង3នេះចែកជាវដល់បងប្អូនខ្មែរដែលមានសទ្ធាចង់យកទៅថែរក្សាស្រាវជ្រាវឬចង់យកទៅសិក្សាក៏អាចទំនាក់ទំនងដោយផ្ទាល់ជាមួយគ្រូតាមលេខខាងលើ ហើយម្យ៉ាងទៀតចំពោះបងប្អូនកូនសិស្សដែលចង់ធ្វើស្នេហ៍សាក់យ័ន្តដោះអំពើស្រោចទឹកមើលជោគជតារាសីក៏អាចអញ្ជើញមករកគ្រូបានផងដែរ అలిసైనా కలిసేనా ఇకపై వీడని ముడిపడినదా. បណ្ដាអខណ្ឌទាំងឡាយគឺជាមន្តអាគមដ៏ខ្លាំងក្លាមួយប្រភេទដែលបានកត់ត្រាទុកនៅក្នុងតម្រាស្លឹករឹតដែលបណ្ដាលមានការចេះចាំតតគ្នាពីមួយជំនាន់ទៅមួយជំនាន់តាមរយៈបរោហិតឬគ្រូមន្តអាគមនីមួយៗហើយបណ្ដាឋានទាំងនេះល្អឬអាក្រក់គឺស្ថិតនៅលើការដឹកនាំបង្ហាត់បង្ហាញដើម្បីឲ្យប្រើប្រាស់ទៅលើផ្លូវណាមួយ។